បានចងក្រងរៀបចំទុកមកនៃពិធីអាពាហ៍ពិពាហ៍ហើយក៏ពិធីជួបគ្នាគឺមានមិនបានច្រើនបែបច្រើនបត់ក្នុងកិច្ចពិធីនោះផងដែរអញ្ចឹងទម្រង់ធានចូលមកដល់គឺពិធីជួបពាក្យនេះបើយើងនិយាយទៅចាត់តុងយើងពីដើមបាទលោកមានពិធី3ទៀតទី1គឺពិធីចែចូវបាទពិធីចែចូវនោះគឺលោកពិបាលខាងកូនប្រុសមិនដាក់ចំទេណាលោកពិបាលខាងកូនប្រុសលោកពឹងទៅបាទចូលដៃជំនួសមានលោកឯណាបាទទៅជំរាបឬក៏ទៅនិយាយជាមួយលោកពិបាលខាងកូនត្រីនិយាយជួទំនៀមទំនោមបាទរហូតដល់ទៅ3ជើងទេណាឃើញថាលោកពិបាលខាងកូនត្រីលោកមានទំនោមគ្រប់ចាត់ព្រមរៀបឲ្យហើយបាទលោកធ្វើលោកបច្ចិតៃដំណឹងហើយពិធីតែដំណឹងនោះទៀតតក៏លោកក៏រំធ្វើដល់រហូតដល់ទៅ3ជើងទៀតណាបាទ3ជើងគឺ3ដងនឹង3ដងនេះគឺលោកវិបាលខាងកូនត្រីប៉ុន្តែជើងទី2លោកវិបាលខាងកូនត្រីលោកដាក់បង្កប់ជើងជារៀងមុនបាទទៅលោកអ្នកសម័យដើមការខាងកូនប្រុសថាអញ្ចឹងជើងទី2នេះគឺលោកបានបង្កប់ថាអ្នកត្រូវដឹកនាំនៅគ្រឿងធ្វើពីបណ្ដាការដែលមានពេលឈើចេញទុំនំអែមឬក៏ផ្លាតដកកន្តែងផ្លាតថងរោងព្រមទាំងលោកយាយលោកតាចាស់ទុំអដមព្រឹទ្ធាចារ្យទាំងអស់នោះលោកបានទទួលរួមគ្នាបាទនៅក្នុងថ្ងៃកំណត់ទេណាបាទថ្ងៃកំណត់គឺថ្ងៃពិធីដីដណ្ដឹងជើងទី3គឺថ្ងៃបញ្ចុះពាក្យជុំពាក្យជុំសំដីបាទលោកមានលោកពិបាកខាងកូនប្រុសហើយព្រមទាំងលោកពិបាកខាងកូនត្រីអញ្ចឹងដោយសម័យតបថ្ងៃនេះទៅហើយពិធីជុំពាក្យឬក៏ពិធីចែកចោលបាទដោយសម័យយើងពីដើមនេះគាត់មានទេគឺលោកពិបាកខាងកូនប្រុសព្រមទាំងលោកពិបាកខាងកូនស្រីលោកបានទំនាក់ពាក្យតោងឃើញថាត្រូវគ្នាតែម្ដងហើយលោកក៏ប្រមូលលោកពិធីជឿពាក្យនឹងតែម្ដងអញ្ចឹងដោយថ្ងៃនេះខ្ញុំបាទជាអ្នកតំណាងជុំមុខទីណាបាទឲ្យលោកបាទមាសទឿងនិងអ្នកស្រីខាងតតុងដែលលោកបាទឋិតនៅភូមិក្របី5ឃុំជំរុកបាទត្រកកងពិសីខេត្តកំពង់ស្ពឺអញ្ចឹងដោយលោកបានដឹកនាំមកគ្រឿងសុខភាពបណ្ដាការ